អូខេសួស្តីបងប្អូនខ្ញុំសុគន្ធធីខ្ញុំធ្វើការលេងហ្គេមអាយបបប្រកាសជិះឃើញនៅលើអេក្រង់ខ្ញុំហត់ហើយខ្ញុំដាក់ហ្គេមនៅក្នុងហ្នឹងហ្នឹងហើយចាំបើថាជាមានការរញ៉េរញ៉ៃអេទិកសុំអភ័យទោសផងណាចឹងចូលលេងទាំងអស់គ្នាហ្នឹងហើយខ្ញុំចូលលេងទាំងអស់ហ្គេមអាយអើសូរីបាទយើងកុំអានច្រើនពេកយកចេះអានទេហ្នឹងហើយអានហុកនិយាយដែរចូលលេងតែម្ដងទៅប្រញាប់ណាចូលចេញមកព្រឹកព្រួយអូយមើលបងប្អូនស្ដាប់សំឡេងទៅក៏ដល់ព្រឹកព្រួយនេះលើកទីមួយដែលខ្ញុំលេងហ្គេមដាក់នៅក្នុង YouTube ហ្នឹងហើយតាមឡងចាញ់ហ្នឹងតាមឡងអូខេវិញអាយវាបានអាយមួយហើយប្រើខ្នងមកអាយគ្រឹះមែនតើប្រើខ្នងលែនឹងនឹងអាហ្នឹងអាចកែម្ដងមកណាអាណានមួយទុកអាទុកយកវិញវិញក្រមអូយអូយអូយវិញក្រមទៅយើងយើងធ្វើការព្រឹកមកឡើយអូសាប់បោកវិញចូលស្មើយកតែឃើញមកឲ្យវាមកឲ្យមកឲ្យមកអូយព្រឹកហើយយកមកជាងហ្នឹងអូយមើលសំឡេងវាព្រឹកព្រួយតែគេឲ្យដាក់គេឲ្យយកដាក់គេអត់យកដាក់រើនអាធុងលុយហ្នឹងចំនួន20ហ្នឹងឥឡូវទៅបាន3ឯងវានៅទៀតទៀតយើងចាំយើងទៀតងាយទៅផុតទៀតបាត់ហើយតាមវាទៅលើទៅក្រោមមកដល់ទេមេរ៉ាប្រឺណាអេហើយណាអស់ហើយណាអ
ram ដៃនឹងមកជុំមកដែរវាខយនេះអូរពួនសិនកើតហើយអូយហើយតែនេះមកដល់ច្រឡងលើបាត់ហើយសុខយ៉ាងមីមិនដឹងថាមីរើផ្លូវណាចេញទេអើយវែងហើយអូណាចេញណាអើយខ្ញុំវិញរើចដាល់គឺយើងរើចដាល់ខ្លួនដាល់ណាវអឺណូវិញទៅប៉ាអញវិញផ្លូវក្រោមឯណាយល់អឺខ្ញុំវិញហើយទូរ៉ាន់មកក្រោយនេះលោកមកមកខ្លួនឯងងាប់រ៉ាំអូយរ៉ាំតាណាទេលោករ៉ាំអូយមើលសម្លេងវាទៅកំភៃព្រឹកព្រួយដែរលោកមើលទៅទៀតណាផ្លូវខ្ញុំវិញនេះអូយណារ៉េមើលមកកាលវ៉ៃមើលមកកាលអរអូយផៃអូខេបងប្អូនអញ្ចឹងវីដេអូខ្ញុំគឺត្រូវបញ្ចប់ប៉ុណ្្នឹងហើយហ្នឹងហើយខ្ញុំត្រូវមានតតទៀតដល់សាមេមរីខ្ញុំហ្វូចឹងខ្ញុំដោនខ្ញុំសាវតអត់បានចឹងខ្ញុំកាត់ត្រឹមប៉ុណ្្នឹងហើយអញ្ចឹងបើសិនជាមានកុហកឆ្កឹងឡើយណាមួយសូមបីទោះផងហ្នឹងហើយអញ្ចឹងកុំភ្លេច Subscribe and បើកចែកក៏ដឹងផងហ្នឹងហើយអញ្ចឹងខ្ញុំមានប៉ុណ្្នឹងទេអញ្ចឹងបាយបាយ